ម្ដងនេះសែនចិនស្រវឹងចិនពិតមែនមែនបរោះចិនស្រវឹងបើករថយន្តបុករះខ្ទិចខ្ទីគ្មានសល់បងប្អូនជាទីគោរពរាប់អាននៅក្នុងថ្ងៃនេះផងដែរបន្ទាប់ពីសែនក្បាលទឹកត្រូវបានបញ្ចប់បរោះជនជាតិចិនម្នាក់បានបោកបោនៅក្នុងស្ថានភាពស្រវឹងបុករះខ្ទិចខ្ទីអេវ៉ាន់របស់បងប្អូនប្រជាពលរដ្ឋគ្មានសល់គឺបានបើកបររថយន្តនៅក្នុងល្បឿនលឿនដូចហោះបង្កើតឲ្យមានករណីភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលរថយន្តមក Ford Ranger មួយគ្រឿងបានបុករះខ្ទិចខ្ទីដូចខ្ទឹមនៅឧបករណ៍នានាដែលជារបស់បងប្អូនប្រជាពលរដ្ឋដែលបានដាក់លក់ដូរនៅតាមក្បែរផ្លូវនោះដូច្នោះកម្មោចប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតរាជធានីភ្នំពេញបរិជនជាតិចិនម្នាក់ក្រោយពីផឹកស្រាស្រវឹងធ្លាក់ផ្នែកជោគជាំបានបើករថយន្តនៅក្នុងល្បឿនលឿនហើយខ្វះការប្រុងប្រយ័ត្នក៏ជ្រុលទៅបុកបង្គោលភ្លើងមួយដើមទៀតដែរជាប់ទៅនឹងចិញ្ចើមផ្លូវបាក់រៀបដល់ដីរួចបន្តទៅបុករះទូទឹកកកនិងទូបារីរបស់បងប្អូនប្រជាពលរដ្ឋក្នុងការខូចខាតយ៉ាងដំណំករណីគ្រោះថ្នាក់ចរាចរណ៍នេះបានកើតមានឡើងកាលពីវេលាម៉ោង 9:20 នាទីយប់ថ្ងៃទី22ខែសីហាឆ្នាំ2021ស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ4នៅក្នុងសង្កាត់ចំចៅទី3ខណ្ឌពោធិ៍សែនជ័យនៃរាជធានីភ្នំពេញប្រជាពលរដ្ឋនៅកន្លែងកើតហេតុលោកបានឲ្យដឹងថានៅមុនពេលកើតហេតុគេបានឃើញបរិសុទ្ធជនជាតិចិនម្នាក់ស្រវឹងស្រាធ្លាក់ផ្នែកជោគជាំបើករថយន្ត Mark Ford Ranger ពណ៌សមួយគ្រឿងពាក់ស្លាកលេខភ្នំពេញ PAQ 81 និង 66ធ្វើដំណើរតាមបណ្ដោយផ្លូវជាតិលេខ4នៅក្នុងទិសដៅ2លិចទៅកើតរេចង្កូតពេញផ្លូវគណៈមកដល់ត្រង់ចំណុចកើតហេតុបានរេទៅបុកបង្គោលភ្លើងមួយដើមធ្វើឲ្យរៀបដល់ដីរួចហើយរថយន្តមកកងក៏ហោះជ្រុលទៅបុកអស់ខឿនមួយដុំទៀតក៏ជ្រុលទៅបុកដល់ទូទឹកកកនិងទូបារីរបស់បងប្អូនប្រជាពលរដ្ឋនិងជ្រុលធ្លាក់ទៅក្នុងប្រឡាយទឹករងនៅការខូចខាតយ៉ាងដំណំបង្កឲ្យមានករណីភ្ញាក់ផ្អើលដល់បងប្អូនប្រជាពលរដ្ឋក្រោយការដាក់សមត្ថកិច្ចមូលដ្ឋានលោកបានធ្វើការវាស់វែងនិងកំណត់ហេតុទួចរាល់រថយន្តមកកយកទៅរក្សាទុកនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីរងចាំនៅការដោះស្រាយជាមួយនឹងភាគីពាក់ព័ន្ធផ្សេងៗទៅតាមផ្លូវច្បាប់នេះគឺជាករណីដែលសែនចិនស្រវឹងចិនពិតប្រាកដមិនមែនសែនចិនស្រវឹងត្រឹមខ្មែរទេហើយនៅពេលដែលស្រវឹងធ្លាក់ផ្នែកហើយបើកបររថយន្តបង្កហេតុធ្វើឲ្យមានករណីភ្ញាក់ផ្អើលយ៉ាងខ្លាំងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like